បាទអរគុណព្រះសូមជម្រាបសួរដល់ក្រុមជំនុំយើងទាំងគ្នានៅក្នុងសេចក្តីស្រឡាញ់របស់ព្រះបាទអរគុណព្រះអង្គនៅថ្ងៃនេះសូមមានព្រះបន្ទូលដើម្បីយើងលើកទឹកចិត្តជាមួយគ្នានៅក្នុងព្រះគម្ពីរទំនុកដំកើងចំពុក91ខ2ដល់ខ7ខ្ញុំសូមអានជូនបងប្អូនទាំងគ្នាហើយទូបង្គំនឹងពោលពីព្រះយេហូវ៉ាថាទ្រង់ជាទីពឹងពំនាក់ជាបន្ទាយនៃទូបង្គំគឺជាព្រះនៃទូបង្គំហើយទូបង្គំទុកចិត្តនឹងទ្រង់ពិតប្រាកដជាទ្រង់នឹងជួយឲ្យឯងរួចពីលុបរបស់នីព្រានហើយពីសេចក្តីវេទនាដែលនាំឲ្យអន្តរាយទ្រង់នឹងក្រុងឯងដោយស្លាប់ទ្រង់ហើយឯងនឹងជ្រកនៅក្រោមចំឯងស្លាប់របស់ទ្រង់សេចក្តីពិតរបស់ទ្រង់ជាខែលហើយជាអាវក្រោះឯងនឹងមិនភ័យខ្លាចអ្វីឡើយទោះទាំងសេចក្តីស្ញាញ់ខ្លាចនៅពេលយប់ឬព្រួញតែហើរនៅពេលថ្ងៃឬសេចក្តីវេទនាដែលតែងមាននៅក្នុងទីងងឹតឬសេចក្តីហិនវិនាសដែលបំផ្លាញនៅពេលថ្ងៃត្រង់ផងនឹងមានមនុស្ស 1000 នាក់ដួលស្លាប់នៅក្បែរឯងហើយ 10000 នាក់នៅខាងដៃស្ដាំឯងដែរតែសេចក្តីនោះនឹងមិនមកចិត្តឯងឡើយអាមែននៅក្នុងព្រះបន្ទូលរបស់ព្រះអង្គព្រះបន្ទូលលើកទឹកចិត្តដល់យើងម្នាក់ដែលជាកូនរបស់ព្រះបើយើងយកព្រះអង្គជាទីពំនាក់យកព្រះជាម្ចាស់ជាបន្ទាយហើយទុកចិត្តព្រះអង្គនៅក្នុងជីវិតរបស់យើងព្រះបន្ទូលសន្យារបស់ព្រះអង្គបានកំសាន្តចិត្តដល់យើងថាព្រះអង្គនឹងជួយយើងឲ្យរួចពីសេចក្តីអន្តរាយហើយព្រះអង្គគឺជាអ្នកដែលការពារយើងគឺជាខែលហើយជាអាវក្រោះសម្រាប់យើងអត់មានសេចក្តីភ័យខ្លាចទេទោះបីជានៅពេលថ្ងៃឬក៏ពេលយប់ក៏ដោយហើយតែយើងទុកចិត្តព្រះការទុកចិត្តនោះគឺព្រះអង្គនឹងឲ្យយើងមានការកំសាន្តចិត្តហើយអត់មានការភ័យខ្លាចពីព្រោះយើងនឹងថាព្រះរបស់យើងព្រះអង្គធំព្រះអង្គអាចការពារនិងថែរក្សាដល់យើងបាននៅក្នុងព្រះគម្ពីរទំនុកដំកើងចំពុក23និយាយអំពីស្ដេចដាវីតដែលគាត់បាននិយាយថាទោះបីជាទូបង្គំដើរកាត់ច្រកភ្នំនៃមលុបសេចក្តីស្លាប់ក៏ដោយតែមិនខ្លាចសេចក្តីអាក្រក់ណាស់ឡើយពីព្រោះមានព្រះអង្គគង់នៅជាមួយគាត់អញ្ចឹងទោះបីជាមានការភ័យខ្លាចចំពោះគាត់ដើរកាត់ច្រកភ្នំនៃសេចក្តីស្លាប់ដែលមានបញ្ហាប៉ុន្តែគាត់អត់ភ័យខ្លាចទេពីព្រោះមានព្រះគង់នៅជាមួយព្រះអង្គជាអ្នកជួយគាត់ចឹងអត់ភ័យខ្លាចទេព្រះគម្ពីរទំនុកដំកើងចំពុក91ខ7នឹងមានមនុស្ស 1000 នាក់ដួលស្លាប់នៅក្បែរឯងហើយ 10000 នាក់នៅខាងដៃស្ដាំឯងដែរតែសេចក្តីនោះនឹងមិនមកចិត្តឯងឡើយអាមែនទោះបីជាមានមនុស្ស 1000 នាក់ដួលស្លាប់នៅក្បែរឯងទោះបីជាមាន 10000 នាក់នៅខាងដៃស្ដាំឯងដែរតែសេចក្តីនោះនឹងមិនមកចិត្តដល់ឯងនោះឡើយចឹងខកពីនេះគឺចង់សម្ដៅចង់លើកទឹកចិត្តដល់យើងជាគ្រីស្ទបរិស័ទដែលគឺជាកូនព្រះអង្គហើយដែលយើងទុកចិត្តព្រះអង្គទោះបីជាមានមនុស្ស 1000 នាក់ដួលស្លាប់ 10000 នាក់ក៏ដោយប៉ុន្តែសេចក្តីនោះនឹងមិនមកចិត្តដល់យើងនោះឡើយគេមានសេចក្តីស្លាប់ប៉ុន្តែយើងរួចផុតពីការនោះពីព្រោះអីយើងទុកចិត្តដល់ព្រះរបស់យើងគឺព្រះយេស៊ូវគ្រីស្ទបងប្អូនអើយចូលយើងឈរយ៉ាងមាំមួនដោយការទុកចិត្តព្រះអង្គនៅពេលឥឡូវនេះទោះបីជាកលៈទេសៈនេះយើងមានការពិបាកខ្លះដោយព្រោះតែមានជំងឺរាតត្បាតប៉ុន្តែបងប្អូនអើយចូលឈរនៅក្នុងព្រះដែលទុកចិត្តទៅលើព្រះបន្ទូលព្រះអង្គទុកចិត្តទៅលើព្រះអង្គជាព្រះរបស់យើងសូមឲ្យព្រះការពារយើងហើយព្រះបន្ទូលសន្យានេះបានបញ្ជាក់ដល់យើងហើយតែយើងទុកចិត្តព្រះអង្គជាអ្នកដែលការពារយើងអាមែនសូមព្រះប្រទានពរដល់បងប្អូនទាំងគ្នានៅក្នុងសេចក្តីស្រឡាញ់របស់ព្រះ